ប្រទេសកូរ៉េខាងត្បូងតាមទីភ្នាក់ងារព័ត៌មាន YONAAP ថាកូរ៉េខាងត្បូងបានបាញ់បង្ហោះដោយជោគជ័យហើយកម្មជ្រោងចោអវកាសរបស់ខ្លួន NUOI មានទំនង200តោនដើម្បីដាក់ពង្រាយបណ្ដាផ្កាយរណបនៅក្នុងតារាវិថីការបាញ់បង្ហោះលើកទី3នៃកម្មជ្រោង NUOI ដែលកូរ៉េខាងត្បូងផលិតខ្លួនឯងក៏សម្រាប់ការបញ្ជូនទៅកាន់តារាវិថីទទួលបានជោគជ័យរដ្ឋមន្ត្រីវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាកូរ៉េខាងត្បូងលោកលី JONG ហូថ្លែងក្នុងសន្និសីទសារព័ត៌មានមួយនៅមជ្ឈមណ្ឌលអវកាសរបស់ប្រទេសថាការបាញ់បញ្ជូនកម្មជ្រួញនោះលើកនេះបានជោគជ័យហើយកម្មជ្រួញអវកាស NUOI ទុកផ្កាយរណបដល់8គ្រឿងត្រូវបានបញ្ចេញពីមជ្ឈមណ្ឌលអវកាស NAOO ក្រុង GOAEUNG ចម្ងាយ328គីឡូម៉ែត្រខាងត្បូងក្រុងសេអ៊ូលកាលពីថ្ងៃទី26ខែឧសភាតាមក្រសួងនោះថាក្នុងចំណោមផ្កាយរណបទាំង8គ្រឿងផ្កាយរណបសំខាន់អានី ATATP និងផ្កាយរណបតូចៗ6ទៀតពិតជាអាចដាក់ពង្រាយនៅទីអវកាសក្នុងកម្ពស់550គីឡូម៉ែត្រពីផែនដីហើយផ្កាយរណបធំតូចទី7មួយទៀត